ចែកដោយទេសនាចែកធម៌របស់ព្រះពុទ្ធហ្នឹងតាមទេសនាអញ្ចឹងក្នុងបត្រាយវិដកទាំង3ហ្នឹងគឺមានព្រះវិន័យព្រះវិន័យនេះឈ្មោះថាជាអណាទេសនាអណាទេសនាអណាទេសនាគឺព្រះអង្គសំដែងដោយអាចញាអាចញាហ្នឹងគឺត្រូវតែធ្វើត្រូវតែធ្វើតាមអត់មានរឿងហេតុផលអីដូចស្មាលើខាងដើមពីរឿងលោកឈោលោកអីហ្នឹងញោមគិតថាមិនសមរឿងមិនសមរឿងរបស់ញោមហ្នឹងហើយខ្វះអីអ្នកទេសជាមួយព្រះអង្គហើយពេលដែលព្រះអង្គបរិនិព្វានហ្នឹងមានវិខសង្ឃសบายចិត្តមិនថឹកហ្នឹងហើយដែលលោកមិនពេញចិត្តក្នុងការបដិបត្តិក្នុងវិន័យរបស់ព្រះនឹងអង្គខ្លះលោកពោលថាចាប់ពីថ្ងៃនេះទៅយើងធូរហើយព្រះបរិនិព្វានព្រះនៅធ្វើអីក៏ខុសដែរព្រះអង្គបញ្ញត្តិសិក្ខាបទនេះសុងាត់សិក្ខាបទនោះឥឡូវហ្នឹងព្រះអង្គបរិនិព្វានយើងធូរហើយអត់មានធ្វើអីត្រូវខុសចេះចោះអីទៀតអត់មានទេអញ្ចឹងវិខទាំងឡាយក៏សប្បាយចិត្តខុសខ្លះណាស់ណាហ្នឹងហើយអញ្ចឹងវិន័យហ្នឹងគឺមានហេតុផលនៅក្នុងនឹងខ្លះដែរដែលព្រះអង្គបញ្ញត្តិប៉ុន្តែបញ្ញត្តិដោយសពញ្ញត្តិញាណដូច្នេះហើយបានជាការវិនិច្ឆ័យអីសពគ្រប់ដែលយើងរៀនដល់សពថ្ងៃហ្នឹងការវិនិច្ឆ័យវិន័យខ្លះគឺយើងយល់អត់ដល់ទេរៀនវិន័យជាងការអាត្មាឡប់រៀនហ្នឹងឆ្លោះគ្នាជាងការបរៀនមួយកូនសិស្សហ្នឹងបកាយគ្នាឡើងមុខក៏ហោមដាក់គ្នាហ្នឹងក៏មានដែរដូចថាអីកលែងខ្លះគឺយល់អត់ដល់ពីពុទ្ធបំណងកលែងខ្លះអត់មានហេតុផលទៅយល់អីយ៉ាងមិនច្រើនទេកពីថាមិនអញ្ចឹងហើយត្រូវតែធ្វើតាមមិនធ្វើតាមត្រូវទៅហើយបើយើងរកហាត់ផលហាត់បីបានជាព្រះអង្គធ្វើអញ្ចឹងហាត់អីអញ្ចេះហាត់អីអញ្ចោះយើងអង្គុយគិតហាត់ផលហ្នឹងនាំឲ្យតែកើតរឿងហ្នឹងហើយបាយល្ងាចចូលទៅហោលោកអពាតគួរតែឆាន់បាយល្ងាចទៅព្រះអីក៏អត់អនុគ្រោះលោកឈឺលោកអីសោះហើយយើងទៅរកហាត់ផលតាមលេសរបស់យើងហ្នឹងទៅមិនកើតចឹងអត់ទេអត់មានហេតុផលមកបយលទេដោយសារអញ្ចេះដោយសារអញ្ចោះព្រះអង្គទ្រង់ជ្រាបហើយបានព្រះអង្គបញ្ញត្តិនៅសិក្ខាបទនោះហ្នឹងហើយអញ្ចឹងឲ្យតែមកចូលមកបួសក្នុងព្រះសាសនានេះគឺត្រូវតែអនុវត្តដូចគ្នាទាំងអស់ហើយញាតិញោមខ្លះគាត់សួរគាត់ឃើញថាចុះកណាឃើញអង្គខ្លះដូចបដិបត្តិខុសគ្នាអីអញ្ចឹងបែបនេះបែបនោះអត់មានខុសគ្នាទេញាតិញោមដូចគ្នាទាំងអស់ឲ្យតែចូលបួសក្នុងធម៌វិន័យនេះអត់មាននិយាយរឿងហីនិយានមហាយានថេរវាទអីណាខុសគ្នាអត់ទេឲ្យតែចូលក្នុងវិន័យនេះឲ្យតែចូលក្នុងធម្មវិន័យនេះអត់មានខុសគ្នាទេដូចគ្នាទាំងអស់ខុសគ្នាត្រង់លោកមិនធ្វើតាមព្រះតែប៉ុណ្្នឹងឯងបើធ្វើតាមព្រះមានខុសគ្នាទេដូចតែគ្នាត្រូវគោរពតាមទាំងអស់ហ្នឹងឯងជាអញ្ញាណាគឺតែធ្វើម៉េចព្រះអង្គសំដែងថាបរាជិកគឺបរាជិកឯងទុកកាត់ប៉ាចិត្តិយាប៉ាចិត្តិយាអត់មានរឿងមកអាកាត់ជាងព្រះបានទេហើយទី2គឺប្រសូតព្រោះតែតងវិន័យនេះគឺជាអាជ្ញាហ្នឹងគឺកលែងខ្លះព្រះអង្គបញ្ញត្តិមិនគឺធ្វើត្រូវតែធ្វើអញ្ចឹងជាដាច់ខាតគឺត្រូវតែដាច់ខាតអញ្ចឹងហ្មងហ្នឹងហើយមានមកតាមយោបល់របស់យើងទេហើយសម័យព្រះក៏គ្មានវិខុណាមកតវ៉ាដែរព្រះអង្គបញ្ញត្តិធ្វើមិនធ្វើអញ្ចឹងហើយរឿងខ្លះដូចខ្លះសម័យព្រះហ្នឹងព្រះអង្គថាមិនអញ្ចឹងហ្មង
តែយើងសាប់ថ្ងៃជាពធុបធយតាមយើងអត់បានទេសម្បីរឿងកាត់កញ្ចក់អីព្រះអង្គអនុញ្ញាតរឿងកាត់វិខុកាត់ឡើងឈាមលហាចពេញដៃហ្នឹងហើយដល់តែព្រះថែមអនុញ្ញាតថាម៉េចទៀតកាត់នឹងកាត់ត្រឹមណាណាព្រះអង្គថាម៉េចគឺអញ្ចឹងហើយសម័យព្រះគឺវិខុមិនបានទៅតវ៉ាព្រះអង្គទោះបីថាមានវិខុណាមិនពេញចិត្តនឹងរឿងរបស់លោកតែជាអញ្ញាហ្នឹងហើយទី2គឺប្រសោតគឺជាវោហារទេសនាគឺសំដៅទៅលើវិធីបញ្ចុះបញ្ចូលសត្វដោយវោហាអញ្ចឹងពាក្យវោហានេះគឺយើងហៅថាវោហាសត្វគឺព្រះអង្គឆ្លៀសនៅក្នុងវេណីយសត្វដែលត្រូវពោលសំដែងនឹងដោយភាពប៉ិនប្រសប់របស់ព្រះអង្គបញ្ចុះបញ្ចូលសត្វឲ្យស្ដាប់ងាយក្នុងការស្ដាប់ហ្នឹងហើយសត្វលោកនឹងអាចក្នុងការងាយស្ដាប់ឬស្ដាប់ប្រសូតនឹងឯងគឺងាយហ្នឹងហើយញាតិញោមខ្លះចូលស្ដាប់ដបងអីមិនទាន់ស្ដាប់អភិធម្មឯងស្ដាប់ប្រសូតសិនខ្លះទៅក៏បានដែរអត់អីទេហើយស្ដាប់ទៅមានសទ្ធាមានអីខ្លះចាប់ផ្ដើមយល់ធម៌ខ្លះហើយចាំសិក្សាព្រះអភិធម្មហ្នឹងក៏បានដែរហ្នឹងហើយព្រោះចាប់ផ្ដើមភ្លាមមកចូលបរមត្តអីអញ្ចឹងទៅអាចថាពិបាកយល់ប៉ុន្តែបើសិនជាអាចចាប់បានហើយយើងចូលរៀនតែម្ដងក៏វាមិនខុសដែរនេះទស្សនៈប្រសូតវិញងាយស្រួលជាងអញ្ចឹងគឺជីវោហារទេសនាដែលព្រះអង្គសម្ដែងពីសត្វពីបុគ្គលពីរឿងអ្នកធ្វើបែបនេះបែបនោះគឺព្រះអង្គមានបច្ចេកទេសតាមបែបប្រសូតឆ្លៀសក្នុងបញ្ញត្តិក្នុងឆ្លៀសដោយបញ្ញត្តិក្នុងលោកគេធ្វើអីពូកែហ្នឹងហើយដូចអ្នកខ្លះខាងបំរើភ្លើងអញ្ចឹងទៅកណាសុំបន្តិចមកកណាសុំឱកាសអញ្ញានេះប្រែថាមិនកណាកាត់ម៉ាត់ណាគឺម៉ាត់ដឹងអញ្ចឹងព្រះអង្គគ្រូប្រពត្តសម្ដែងឲ្យអញ្ញាមិញព្រះអង្គគ្រូធរណីកាថាសម្ដែងគឺម៉ាត់ណាគឺម៉ាត់ដឹងកណាកាត់ដាក់ម៉ាត់ណាគឺម៉ាត់ដឹងអញ្ចឹងម្ចាស់គ្រូព្រះអង្គគ្រូកណាកាត់អត់ផងអញ្ញាមាត់ណាគឺមាត់ពាក្យខ្មែរតើអាចអំណាចបတ်បញ្ជាបានទេលោកចាស់ហ្នឹងហើយបတ်បញ្ជាអីមែនប្រែថាបတ်បញ្ជាក៏បានការបង្គាប់ក៏បានការបញ្ញត្តិក៏បានបတ်បញ្ជាក៏បានដែរល្អចាអាចជាច្បាប់បញ្ញត្តិរបស់លោកអភិធម្មឯអធិធម្មលោកចាស់ពីតាលោកម្ចាស់សូមជួយពយលអាណាទេសនាម្ដងទៀតកណាអត់យល់អាណាទេសនាអាណានឹងប្រែថាអំណាចហ្នឹងឯងអំណាចណាអរគុណលោកម្ចាស់អរគុណអញ្ចឹងទៅមកទៀតញោមអត់យល់អាណាទេសនានេះគឺនិយាយពីអំណាចបង្គាប់បញ្ជាហ្មងណាជាបទបញ្ញត្តិជាច្បាប់អាណាទេសនាហ្នឹងគឺជាការទេសនាដោយដែលដាក់ជាច្បាប់ជាបទបញ្ញត្តិគឺត្រូវតែធ្វើតាមព្រះហ្នឹងឯងលោកចាស់គ្រូកណាអត់ច្បាស់កន្លែងបន្សោតឡោមចាស់គ្រូវោហាទេសនាបញ្ចូលសត្វដោយវោហានឹងមានបដៅតាមសំគួរដល់ជាស្រ័យហ្នឹងដូចពេលដូចព្រះអង្គអាចដឹងវិធ័យចិត្តរបស់សត្វនោះអីអញ្ចឹងទៅបានព្រះអង្គបញ្ចូលធម៌ដែលអាចឲ្យសត្វនោះនឹងគាត់ឃើញធម៌ប៉ុន្មានលោកចាគ្រូ
ហ្នឹងហើយដែលអាត្មាអមអញ្ចឹងបើប្រៀបនិយាយថាឧទាហរណ៍ពីរឿងព្រះអង្គទ្រង់ជ្រាបអំពីការប្រព្រឹត្តរបស់សត្វហ្នឹងយ៉ាងណាយ៉ាងណាធ្លាប់ធ្វើអីមកឧបមាថាមនុស្សហ្នឹងគាត់ធ្លាប់ធ្វើទៀនហ្នឹងហើយអញ្ចឹងព្រះអង្គសម្ដែងពីរឿងទៀនហ្នឹងឲ្យអ្នកហ្នឹងពេញចិត្តអញ្ចឹងទៅអូសប្បាយចិត្តណាស់ធ្វើទៀនហ្នឹងចេះក្រោយមកនៅក្នុងការបញ្យលធម៌របស់ព្រះអង្គលើកពីទៀននឹងនាំឲ្យមានសម្បត្តិបែបនេះសួរឋានសួរសម្បត្តិទេវលោកបានចេះបន្តទីបំផុតរបស់ទាំងអស់ហ្នឹងមិនទៀងជាទុកជាអនាតាដដែលហ្នឹងតែហ្នឹងព្រះអង្គទ្រង់សម្ដែងដសារសម្បីតថាគតនឹងក៏ធ្លាប់ធ្វើចេះអញ្ចឹងអ្នកដែលស្ដាប់ហ្នឹងទន់ចិត្តជាមួយនឹងទង្វើរបស់ខ្លួនដែលខ្លួនបានធ្វើហ្នឹងសប្បាយចិត្តដូចព្រះអង្គទៅប្រោះភាសាទី1ណាប្រោះយោសកលបតប្រោះអីរួចសັບគ្រប់ហើយបញ្ញវគិអីហ្នឹងទៅក្រោយមកបានទៅប្រោះអូរូរេលកាសបៈនៃបងប្អូន3នាក់ហ្នឹងគឺគេអ្នកបំរើភ្លើងគេបូជាភ្លើងអញ្ចឹងណាអញ្ចឹងគេយល់ថាភ្លើងហ្នឹងជាព្រះ